miss out. Please subscribe. ភាសាខ្មែរថ្នាក់ទី3មេរៀនទី33ការរៀបរាប់ពីសុខភាពនិងអាកាសធាតុការនិយាយចូលអានការសន្ទនាខាងក្រោមរួចឆ្លើយនឹងសំណួរកញ្ញាសួស្តីវិបុលថ្ងៃនេះមកឯងមិនស្រស់សោះតើឯងមិនស្រួលខ្លួនមែនទេវិបុលសួស្តីកញ្ញាខ្ញុំដូចជាក្តៅមុខឈឺក្បាលហើយក្នុងខ្លួនដូចជាព្រឺរងាព្រឺរងាយប់មិញខ្ញុំគេងមិនសិនលក់ហើយឧស្សាហ៍កណ្ដាស់ទៀតផងកញ្ញាអូឯងប្រហែលជាកើតជំងឺផ្ដាសាយហើយមើលទៅណែវិបុលខែនេះជារដូវក្តៅគ្មានភ្លៀងធ្លាក់ឯអាកាសធាតុមានការប្រែប្រួលមនុស្សសត្វងាយកើតជំងឺណាស់នៅពេលធ្វើដំណើរកណ្ដាលថ្ងៃឯងត្រូវពាក់មួកពាក់ម៉ាស់ដើម្បីបង្ការកម្ដៅនិងធូលីពេលនេះឯងត្រូវទៅមណ្ឌលសុខភាពដើម្បីឲ្យគ្រូពេទ្យពិនិត្យវិបុលអរគុណឯងណាស់កញ្ញាខ្ញុំនឹងធ្វើតាមដំបូន្មានរបស់ឯងឥឡូវនេះខ្ញុំប្រញាប់ទៅមណ្ឌលសុខភាពសិនខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយសូមកុំភ្លេចជួយចុចពាក្យ Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូសិក្សាជាបន្តទៀតបាទសូមអរគុណច្រើនសូមជម្រាបលា